Channel YouTube របស់ខ្ញុំអរគុណសម្រាប់ការតាមដាននៅវីដេអូនេះថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបុកទឹកគ្រឿងជាមួយនឹងត្រីអណ្ដែងអាំងសម្រាប់ខ្ទឹមសខ្ទឹមក្រហមនិងម្ទេសត្រូវលីងវាឲ្យមានក្លិនឈ្ងុយនិងប្រពាត់បន្តិចសិនបើមិនទេអ្នកមិនចេះញ៉ាំហើយនៅពេលដែលលីងនេះគឺមិនបាច់លីងនៅម្ទេសនោះទេពេលដែលលីងអរវាស្រពាប់ដូច្នេះហើយត្រូវយកវាទៅបុកឲ្យបានម៉ត់ដាក់នៅប្រហុកសាច់ចូលបន្តមកដាក់នៅសាច់ត្រីដែលបានអាំងរួចចូលបន្តធ្វើការបុករហូតតែសាច់ត្រីនោះបានម៉ត់ល្អនៅស្ករសទឹកក្រូចឆ្មារនិងទឹកឆ្អិនបន្តិចកូរឲ្យគ្រឿងផ្សំនឹងវាបានចូលជាតិគ្នាបានសព្វល្អដោយសារតែវានៅស្ទើរប្រៃខ្ញុំថែមនៅទឹកត្រីចូលបន្តិចទៀតរសជាតិទឹកគ្រឿងត្រូវតែរៀងជូរប្រៃផ្អែមហើយនឹងខាប់ដូចនេះទើបញ៉ាំជាមួយនឹងអន្លក់ទៅវាចូលជាតិគ្នាឆ្ងាញ់សម្រាប់អន្លក់វិញគឺទៅតាមការចូលចិត្តរបៀបធ្វើដែលបង្ហាញនៅក្នុងពេលនេះបានរួចរាល់អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយៗទៀតជាបន្ត